ពួកយើងគឺជាក្រុម The Wonder of the Girl. រាបសួរនាងខ្ញុំឈ្មោះកូលីណាមានអាយុ14ឆ្នាំ នាងខ្ញុំឈ្មោះវ៉ានីតាមានអាយុ14ឆ្នាំ នាងខ្ញុំឈ្មោះរស្មីមានអាយុ14ឆ្នាំ វិធីដោះស្រាយបញ្ហាមានច្រើនណាស់ដូចដូច្នេះហើយសិស្សរបស់ពួកខ្ញុំជ្រើសរើសដោះស្រាយបញ្ហាតាមបែប digital ដែលកម្មកាត់ app លើទូរស័ព្ទដៃ តែរបស់យើងត្រូវបានបង្កើតឡើងនៅលើ website មួយដែលមានឈ្មោះថា MIT App Inventor ដែលផ្ដោតទៅលើការសរសេរកូដនៅលើទូរស័ព្ទដៃ Android ប្រើប្រាស់ការសរសេរកូដចាប់យកប្លុកមួយដែលមានស្រាប់យកមកផ្គុំគ្នាដើម្បីឲ្យកម្មវិធីដំណើរការខដូចជាការភ្ជាប់ពីអេក្រង់មួយទៅអេក្រង់មួយទៀតឬក៏ការភ្ជាប់តំណ link ផ្សេងៗទៅកម្មវិធីក្រុមអ្នកម្នាក់មានតួនាទីផ្សេងៗគ្នាដោយអ្នកខ្លះអឺរចនា logo ការគូរគំនូរព្រាងឬក៏ការសរសេរកូដជាដើម យើងបានយក logo icon រូបភាពផ្សេងៗទៀតដែលបានមកពី website មួយចំនួនដូចជា Google Flat Icon ដើម្បី download ប្រាស់កម្មវិធី Canva ដើម្បីរចនា logo និង website Illustrator ដើម្បីអឺគំនូរព្រាងនិងមាន website ជាច្រើនទៀតដើម្បីជំនួយដល់ app របស់យើងយើងត្រូវមានជំនួយកែលម្អផ្សេងៗទៀតនិងរួមបញ្ចូលក្នុងការរចនាបថដទៃទៀតនិងរួមបញ្ចូលពាក្យស្លោកមួយចំនួនទៀតដែល